ហើយនៅលើកទី1បាទបងប្អូនហ្នឹងហើយដែលខ្ញុំហ៊ាននិយាយហ្នឹងហើយនៅ channel YouTube របស់ខ្ញុំបាទលើកដំបូងបង្អស់បាទបងប្អូនហ្នឹងហើយខ្ញុំនិយាយ content របស់ខ្ញុំពីអឺបង្រៀនការធ្វើម្ហូបបាទហ្នឹងហើយខ្ញុំអត់មានអីយកឆ្នាំងយកចានយកសភាមកបង្រៀនបងប្អូនទេបាទខ្ញុំមានជារូបភាពនិងផ្ដល់ជាបទពិសោធន៍និងជាសម្លេងបង្រៀនទៅតាមនឹងបងប្អូនហ្នឹងហើយសម្រាប់បងប្អូនដែលមិនទាន់ចេះធ្វើម្ហូបហ្នឹងហើយឬក៏ចេះខ្លះឬមិនទាន់ចេះសោះបងប្អូនអាចមើលវីដេអូរបស់ខ្ញុំបាទហ្នឹងហើយសូមអធិស្ឋានឲ្យបងប្អូនជួយ like ជួយ share ជួយ comment ផងបាទហ្នឹងហើយបើបងប្អូនចង់ចេះសម្លអីបងប្អូនជួយ comment មកបាទមក comment មកខ្ញុំនឹងឲ្យប្រាប់វិធីសាស្ត្រទាំងអស់របៀបធ្វើអីគ្រឿងផ្សំទាំងអស់បាទបងប្អូនហើយមួយទៀតខ្ញុំមានបទពិសោធន៍ច្រើនដែរណាបទពិសោធន៍ច្រើនហ្នឹងហើយរបៀបធ្វើម្ហូបបាទបងប្អូនបាទហ្នឹងហើយនេះជាសកម្មភាពបទពិសោធន៍របស់ខ្ញុំបាទហ្នឹងហើយធ្វើម្ហូបដូចជាដុតគោដុតជ្រូកអាំងជ្រូកហ្នឹងបងប្អូនហ្នឹងហើយធ្វើការក្នុងហាងជាមេចុងភៅហ្នឹងហើយសកម្មភាពធ្វើម្ហូបក្នុងហាងធ្វើតាមបុណ្យតាមការទាំងអស់មានទាំងអស់បងប្អូននេះហ្នឹងហើយខ្ញុំធ្វើការនៅហាងរយៈពេល2ឆ្នាំទៅ3ឆ្នាំបាទហ្នឹងហើយធ្វើម្ហូបជាមេកបិតនៅក្នុងហាងផាក់ស៊ីមួយបាទហ្នឹងហើយមួយទៀតខ្ញុំទទួលធ្វើម្ហូបក្នុងពិធីការបុណ្យជប់លៀងមួយសពបាទហ្នឹងហើយមានទទួលដុតគោអាំងជ្រូកទៅដល់ទីតាំងបាទដល់ផ្ទះគ្រប់25ផាក់ក្រុងដល់ណាក៏ទៅដែរបងប្អូនហ្នឹងក្រុមការងារខ្ញុំចុះទៅដល់ភ្លាមបងបាទហ្នឹងហើយមួយទៀតបងប្អូនដែលមិនទាន់ចេះធ្វើម្ហូបអាចជួយតាមដានបាទហ្នឹងហើយដំបូងខ្ញុំនិយាយពីស្គាល់presentation របស់ខ្ញុំបាទសិនហ្នឹងហើយមួយទៀតបងប្អូនដែលមិនទាន់ចេះសោះជួយមើលជួយតាមដានជួយ comment ផងបាទថាចង់ចេះម្ហូបអីខ្ញុំនឹងបរៀនហ្នឹងហើយព្រោះបបផ្សោតរបស់ខ្ញុំមានសកម្មភាពច្រើនបាទមានច្រើនហ្នឹងហើយអញ្ចឹងបងប្អូនជួយ like ជួយ share ជួយ comment ផងបាទបងប្អូនហ្នឹងហើយដោយសារ channel ខ្ញុំទៅបាក់ទំពង content របស់ខ្ញុំនិយាយពីការបង្រៀនមុខម្ហូបឲ្យចេះធ្វើម្ហូបបាទហ្នឹងហើយដំបូងខ្ញុំនិយាយពីការណែនាំសិនហ្នឹងហើយឲ្យស្គាល់គ្នាសិនដំបូងខ្ញុំនិយាយពីនេះសិនហ្នឹងហើយវីដេអូទី2បានខ្ញុំចាប់ដើមពីរៀនពីម្ហូបមួយណាមួយដែលពុំម្ហូបហ្នឹងធម្មតាយើងចេះមួយមុខយើងត្រូវតែស្គាល់ម្ហូបហ្នឹងប្រើបន្លែអីគ្រឿងអីសមមិនរបៀបធ្វើមិនបងប្អូនហ្នឹងហើយផ្លេចបងប្អូនហ្នឹងហើយជួយ like ជួយ share ជួយ comment ឲ្យផងហ្នឹងហើយដើម្បីឲ្យគេទទួលមើលច្រើនបាទហ្នឹងហើយវីដេអូទី2ខ្ញុំនឹងបរៀនរបៀបធ្វើម្ហូបអីចឹងណាបងប្អូនហ្នឹងហើយខ្ញុំនិយាយប្រហែលជាពីបទពិសោធន៍របស់ខ្ញុំអីទេហ្នឹងហើយបាទអរគុណច្រើនបងប្អូនហើយជួយ like ជួយ share ជួយ comment ផងបាទចង់បងប្អូនចង់ចេះធ្វើម្ហូបអីជួយ comment មកបាទខ្ញុំនឹងបរៀននឹងប្រាប់វិធីសាស្ត្រទាំងអស់បាទហ្នឹងហើយអរគុណច្រើនបាទ